ក្រមសន្តិសុខក៏ដូចជាបុគ្គលិកបម្រើការងារជាច្រើននៅឯអាកាស៊ីណដ្ឋានបានធ្វើកោតកម្មមិនចូលបម្រើការងារដែលបានធ្វើឲ្យប៉ះពាល់ដល់ជើងហោះហើរជាច្រើនរបស់អាល្លឺម៉ង់អាកាស៊ីណដ្ឋាន Berlin Brandenburg របស់ប្រទេសអាល្លឺម៉ង់បានលុបចោលនូវជើងហោះហើរប្រមាណ300ជើងកាលពីថ្ងៃច័ន្ទ ស្របពេលបុគ្គលិកសន្តិសុខបានចាប់ផ្ដើមដាល់ចែងពីការងារមួយថ្ងៃពេញដោយសារតែចំនួនដែលនៅតែបន្តជួញការដំឡើងប្រាក់ឈ្នួលនិងលក្ខខណ្ឌការងារកបូនកោតកម្មបានចាប់ផ្ដើមការពីម៉ោង3:00និង30នាទីព្រឹកមកនៅក្នុងស្រុកហើយក្រុងបានបញ្ទារហូតដល់យប់ជ្រៅនៃដីយូងតាមសហជីពពាណិជ្ជកម្ម Waddy Trade Union ប្រតបត្តិការកាស៊ីណដ្ឋានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាដោយសារតែការប្រមានធ្វើកោតកម្មត្រូវបានប្រកាសនៅក្នុងការិយាល័យគ្រប់គ្រងសន្តិសុខអាកាសចរស៊ីវិលគ្មានការចែងដំណើរណាមួយបានកើតមានឡើងឡើយប្រភពខាងលើបានបញ្បន្ថែមថាការមកដល់នៃជើងហោះហើរនានាអាចត្រូវបានបះពាល់ដោយសារការលុបចោលហើយការផ្លាស់ប្តូរជើងហោះហើរដែលបានគ្រោងទុកអាចកាត់បន្ថយដោយសារតែការប្រមានកោតកម្មក្រុមអ្នកដំណើរត្រូវបានណែនាំឲ្យតាក់ទងទៅក្រុមហ៊ុនអាកាសចរឬទីភ្នាក់ងារ ធ្វើដំណើររបស់ខ្លួនសម្រាប់ពលរដ្ឋមានស្ដេចពិការកក់សម្បត្តិយន្តហោះជាថ្មីនិងជំរឹះសម្រាប់ការធ្វើដំណើរសហជីពដែរធ្វើកោតកម្មជាច្រើនលើការពិសាស្តនាមុននៅអកាសយានដ្ឋានសំខាន់សំខាន់ផ្សេងទៀតក៏កំពុងเตรียมទីឲ្យដំណើរប្រាក់ឈ្នួលថែមម៉ោងឬក៏លុយ OT និងដំណើរប្រាក់ឈ្នួលសម្រាប់ការងារថ្ងៃចុងសប្តាហ៍ថ្ងៃឈប់សម្រាប់បុគ្គលនិងអំឡុងការផ្លាស់ប្តូរវេននៅពេលយប់